เอาบงเอาหน่อยคิดมาเลยกุดกุดมันนี่เอาประสีมีอะไรเนี่ยที่โลกมีมันทอดจนสักพลาดมั้ยน่ะสักพลาดมาปองซิปองสักพลาดเฮลโลโปรซีจังผู้ยังโจ้ไพรดิท้ายมีที่7เนี่ย7เนี่ยมอเตอร์4 7เนี่ยมอเตอร์4โอเคឥឡូវជិះលងាយហើយទៅដល់ព្រៃយប់ល្មមតោះโอเคអោប្រូស៊ីឥឡូវយើងដល់ព្រៃហើយប៉ុន្តែវាមិនទាន់ដល់កោដៅយើងត្រូវទៅទេឥឡូវភ្លុបៗបន្តិចហើយបាទមកផ្លូវហ្នឹងផ្លូវអូបាទឥឡូវនេះពួកយើងបានឆ្លងកាត់នៅព្រៃស្រោងព្រៃសុបត្រុបចូលដល់ព្រៃរបស់ផ្លូវគឺមានខ្សាច់ផងផុកផងទឹកផងកលុកផងពិបាកមែនទែនអូខេបាទពួកយើងជិះខុសផ្លូវឥឡូវយើងបកទៅវិញបកត្រឡប់ក្រោយវិញអើយខុសផ្លូវហើយតោះទៀតតើគណៈមានដែរយើងកំពុងតែដើរទៅរកកោដៅផងយើងគឺថ្មដាកន្លែងឆ្លាស់ជិះម៉ូតូអត់កើតទេដើរទៅហ្មងងាម៉ូតូនឹងពូកសិករម្នាក់ដែលគាត់រស់នៅទីនេះអូខេបាទអរប្រសិទ្ធយើងដល់កន្លែងហើយកន្លែងសឡំកន្លែងថ្មថ្មដាហូបអាហារសម្រន់សិនជឿងាច់ចុះងាញ់អត់ងាញ់ហ្នឹងពេកអត់បាយពីងាយហ្នឹងខ្ញុំអស់ហើយខ្ញុំអស់នោះហើយអស់ហើយចុកឲ្យអស់ហើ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 យមកមកមកបកលេខផងអស់ហើយបានមកមកចំណត់ហ្នឹងអស់អស់ទៅហ្មងនេះអស់ណាโอเคตาอยู่งีบกําวิรซารีบจํามากัดพลึงโอเคออโปรซิยิงดารอออสรึออสยอะទៅบังกัดพลึงโอเครีบจําตังตีจํารอกอะนังตีจํารอกมนุษย์นึ่งอะอตอมีสัตว์ดิคันนี้บังกัดพลึงมองบายเอ้ยបងប្អូនណាជិះម្ល៉េះអូ
អាយអញមិនឆ្អិនហើយតោះយើងនេះរត់ឌីញ៉ាំហ្នឹងច្រាំញ៉ាំនេះច្រាំហ្នឹងមានអីច្រាំខ្លះហែងចង់ច្រាំអីអូបើយើងចាក់មួយកៅមួយកុំណាត់បានទុកហ្នឹងទេសោះអូទៅខូបស្អីនេះហ្នឹងកុំវិញមិនឲ្យនេះអីនឹងអីវងតាអើតើដាក់ពុកទៅខ្លួនឯងដាក់បងពីប្រាតធ្វើអីគូបឲ្យដល់ថ្ងៃហ្នឹងបងទិញត្រាំហឹកយ៉ាងណាយ៉ាងនេះនោះហើយស្អីគេធាត់ទៅត្រេះសំដៃក៏បានអូខេអប្រូស៊ីពួកយើងក៏មិនតែរៀបចំកន្លែងដេកចូលអប្រូស៊ីអប្រូស៊ីហេហេទៅលើពីអប្រូស៊ីនេះជាអង្រឹងអង្រឹងដែលខ្ញុំគេអូត្រង់ភ្លឹងហ្មងអញ្ចឹងហ៎តែតាមពិតទៅនេះនៅពេលយើងគេទៅនេះឈើនេះវាទន់មកឈើនេះវាទន់អញ្ចឹងទៅវាអត់ត្រង់អញ្ចឹងទេពេលយើងគេពេលយើងGood morning អបរស៊ី Good morning ឥឡូវយើងព្រឹកអីណាបន្តិចទៀតយើងនឹងទៅមើលទេសភាពនៅទីនេះទាំងអស់គ្នាអាលេខឃ្លីច្រឡំលេខឃ្លីនេះទៅណែដេកយប់មិញតែទៅអរឹងគេចូលព្រៃដេកក្នុងព្រៃគេដាក់អានរឹងមងរឹងក្រាស់ក្រាស់អីចឹងតែពួកខ្ញុំគ្មានទេរឹងយើងធម្មតាមានមុងគ្មានអីរឹង15000បាទបាទប្រូនោះទំនើបរឹងគាត់មានមុងមានអីទំនើបតែខ្ញុំគ្មានដឹងមុខខាងមុខអីទេនិយាយទៅសួមអស់ហើយយើងបានបនបានទៀនអីដែរមុខវាបានក្លិនបានជាតិឈាមយើងហើយយើងមានតង់មួយនោះតង់យើងតង់នឹងអាចដេកបានគ្នា3នាក់ប៉ុន្តែយប់មិញដេកតែម្នាក់ទេ3នាក់ម្នាក់មានរឹងទៅយើងហើយគាត់ដេកតង ពេលឡើងគេតម្រើផឹកទឹកអីចឹងណាពេលឡើងផឹកទឹកមួយកែវដើម្បីសុខភាពសំពត់អទឹកពេលព្រឹកគឺពិបាកផឹកហ៎អត់ឆ្ងាញ់ទេព្រោះយើងអត់មានស្រេកអត់មានអីផងប៉ុន្តែយើងផឹកគឺដើម្បីសុខភាពយើងអញ្ចឹងឥឡូវនេះយើងអត់មានម្ហូបទេយើងអស់ងំនៅសតមីយើងមានមីហើយយើងនឹងមានកាហ្វេកាហ្វេនេះជាប្រភេទកាហ្វេ Van កាហ្វេស្អីកាពូជីណូអូកុយអូខេថ្ងៃនេះយើងហូបចប់យប់មិញអត់ទៅបានរៀបចំទេសារយប់ហើយយើងចាំព្រឹកទៅចាំរៀបចំចាំប្រមូលចាំអីចឹងព្រោះសារតែយើងមកអញ្ចឹងស្វ័យត្បិតតែជាតំបន់ព្រៃតំបន់ភ្នំតែយើងអត់ប្រហែលរឿងសម្រាប់ទេសម្រាប់យើងនឹងរៀបទៅគឺយើងប្រមូលរៀបចំឲ្យស្អាតយើងដុតឬក៏យើងយកទៅចោលនៅកន្លែងណាមួយដែលសមរម្យយ៉ាមានទុកហាវាហាអីអរត់អារីពេញមកហ្នឹងទេគឺអត់ល្អហើយក៏លើកទឹកចិត្តដល់អបរុសីទាំងអស់គ្នាផងដែរថានៅពេលដែលយើងទៅទីណាក្ដីទៅកន្លែងរមណីយដ្ឋានក្ដីទៅកន្លែងនិយាយទៅកន្លែងណាកន្លែងណីក្ដោឲ្យទៅកន្លែងដើរលេងណានៅពេលយើងយកអីហូបចុកទៅធម្មតាយើងហូបនោះគឺតែតែកើតមានជាសម្រាមអញ្ចឹងតេតតននឹងសម្រាមនេះយើងធ្វើម៉េចគ្រប់គ្រងសម្រាមនឹងឲ្យបានណាយើងហូបចុករួចយើងកំបោះចោលផ្ដេសផ្ដាសយើងត្រូវប្រមូលវាឬក៏ទុកវាដើម្បីយកទៅចោលឬក៏យកទៅដាក់កន្លែងសម្រាប់ឬក៏កន្លែងណាមួយដែលសមរម្យកុំឲ្យវានៅរត់រីដើម្បីខូចបរិស្ថានយើងណាបាទអញ្ចឹងនៅទីនេះវាជាថ្មដាបាទវាជាថ្មដាថ្មហ្នឹងថ្មក្នុងព្រៃថ្មក្នុងព្រៃលក្ខណៈលើថ្មហ្នឹងស្លាក់ស្លាក់ដែលអត់មានដើមឈើដោះវាស្លាក់អញ្ចឹងហើយនៅទីនេះគេមកធ្វើសឡំមួយណានេះជាសឡំបាទ
ក្លំនឹងគឺមានថាវាជាកន្លែងដែលគេសក្ការៈបូជាកន្លែងគេស្នាក់កន្លែងគេអីលើដើម្បីធ្វើបន់ធ្វើអីចឹងណាមានព្រះមានអីចឹងអានឹងសឡំកាសឡំបាទមានសឡំមួយតែអ្នកស្រុកនៅម្ដុំនេះគាត់នៅតាមមូលដ្ឋានហ្នឹងគាត់មកធ្វើគាត់មកធ្វើគាត់រំពឹងថាថ្ងៃអនាគតនៅទីនេះនឹងក្លាយទៅជាកន្លែងដែលគេមកលេងកន្លែងដែលគេស្គាល់ច្រើនប្រៃនៅទីនេះវាស្អាតវាស្លាក់វាស្លាក់ល្អវាស្អាតញ៉ឹងយកពេលច្រត់ដបងហើយពេលច្រត់ដបតែយើងអត់កែវយើងប្រើដបដបកែវដងដបកែវនេះដើម្បីដាក់ពេលដែរដាក់ក្តៅមីไปยืนมาดับน้องมาเกินหม่องนึงសកម្មភាពបង្ហោះដ្រូនដ្រូនកំពុងតែហោះហើរលើអាកាសបាទបង្ហោះដ្រូនដើម្បីមើលទេសភាពនៅទីនេះបរិវេណនេះតាមពិតនៅនោះមានអាកន្លែងថ្មមួយទៀតថ្មវាអញ្ចឹងតែបាយឹមទៅឯងជិលបងប្អូនចង់មើលដ្រូន
ចង់មើលវីដេអូថតពីដ្រូនទេសភាពនៅទីនេះបងប្អូនចុចលើ description ហើយចុចលើ link ខាងក្រោមមកចាំខ្ញុំដាក់ឲ្យខ្ញុំដាក់ link ឲ្យមើលអាវីដេអូដ្រូននេះស្អាតខ្ញុំជឿថាស្អាតមកអរគុណច្រើនអត់មានទេបើសិនយើងដាក់អរគុណច្រើនវិញថតអូខេអបរ៉ូស៊ីមិញយើងបង្ហោះដ្រូនបង្ហោះដ្រូនមើលទេសភាពនៅទីនេះណារួចយើងបានឃើញវាលថ្មមួយនៅឥឡូវមួយទៀតអញ្ចឹងយើងធ្វើការដើរទៅសំដៅទៅរកទីនោះឥឡូវមានទេសភាពស្អាតស្អាតទៅថតទៀតអូនោះសំបុកសត្វសំបុកសត្វអឺនោះសំបុកសត្វឡើងខ្ជូតនេះសំបុកអូខេអបរ៉ូស៊ីអានេះយើងថាប្រោះស្វាហ្នឹងហើយប្រោះស្វាស្លឹកវាខ្ចីខ្ចីត្រួយត្រួយយើងអាចយកទៅឆាបានធ្វើជាបន្លែបានអូកាឡើងជូតនេះមើលផ្កានេះពណ៌ឡើងស្វាយអោះពណ៌អីពណ៌ខៀវអាហ្នឹងដើមមើលខ្ញុំពណ៌ខៀវដើមអីគេប្រូដើមអីគេអាហ្នឹងពណ៌ខៀវហ្នឹងកាពណ៌ខៀវហ្នឹងដល់ហើយខ្លះវាយើងអាចហូបបានហូបបានហើយដើមអីគេទៅផ្លិចហើយបាទអូខេអបរ៉ូស៊ីអាហ្នឹងយើងហៅដើមផ្លិចហើយណាមកដើមហ្នឹងគឺដើមផ្លិចហើយអូផ្កាវាឡើងខ្ជូតខ្ជូតស្អាតស្អាតដូចដូចនៅជប៉ុនអញ្ចឹងក្រុមការងារនងអាហ្នឹងបើយកទៅដាំនៅផ្ទះគឺល្អហ្មងដាំលំអភូមិឋានយើងស្គាល់អានេះដូចជាដើមផ្លិចទេប្រោនតែម្ដងមានច្រើនដើមបាទច្រើនដើមទាំងខាងនោះហើយក៏មានដែរណាច្រើនណាបងប្អូនមើលកាមស្អាតស្អាតតែម្ដងអេអូកាមេរ៉ាកាន់ដៃបាទបាទស៊ូតាមិចញូវបានអូខេអូខេអបរ៉ូសេនុយយើងមកដល់ហើយថ្មហ្មងយើងមកដល់ថ្មដាដល់សែនធំនេះហើយអូហូនេះពេលយើងឡើងមកដល់នេះមានទឹកចេញហេយើងចាំផឹកហ៎នេះខ្លាយងខ្លាយងអីចឹងនេះអូបើដឹងចឹងយកនេះមកបាត់យកកាខ្លាយងអីចឹងចន់អត់ដែរនេះចាញ់មកបងហ្នឹងវាចាំនេះវីដេអូដែរចឹងចាអូពិតអស្ចារ្យជីតអត់បើជីតអត់ជីតអត់បើជីតអត់ជីតអត់បាទណាកុំទៀនខ្លាំងអុយស្រេចនេះអុយស្រេចអត់ចេះបើចៃអូនផឹកមកដែរអត់ផឹកបាទអូខេអបរ៉ូស៊ីឥឡូវយើងមកដល់ថ្មដាខាងលើនេះវារៀងខ្ពស់ជាងអាក្រោមអញ្ចឹងយើងអាចឃើញទេសភាពព្រៃឈើព្រៃឈើឆ្ងាយឆ្ងាយពណ៌ខៀវខៀវគឺឃើញបានច្រើនហើយទូលាយច្រើននៅទីនេះបាទគឺលយមែនតើហើយនោះនៅមានទៅលើទៀតកប់ស្រីរីរីខ្ញុំតាមតែនឹងបាក់ឡាយមកតៃណាចូលអត់មានបាល់ហ្នឹងឯងអូនអូនចាច់ហ្នឹងខ្ញុំញ៉ាំរួមនិយាយពីអារម្មណ៍ពិតតែលឿនិយាយពីអារម្មណ៍ពិតណាបាទអេសិន
โอเคบงเปิดตะกักเลยแล้วขยำในไพรลังก็บงแต่ในไพรลังโอเคออบโรซีตุสนาเตสเพียบนึกตำบลไพรพนมไพรนิ่งคือจีตำบลไพรลังระบายเยิ้งสับทั้งไงนั้นให้ในเรื่องนี้แม่นพนมไม่ปฏิวิจิตมอเรียกนะทมอประเภททมอทมอด้ามาทมอด้าวีเรียงกุบบันเต็กยังไอลาหม้อเมื่อคืนเตสเพียบไพรปรักษาในที่นี้ดอสรสอาดฟองได้ให้ขยมแมนเติบเตมาวมันเด็กคือมาวตั้งปีมาเสาร์มันยังเด็กในตีนี้มวยยุบคือเด็กในขังกราวฮัลโหลเล่นด้วยตาเกลือออสมอลยังตระกาทอดทอดจราอันเตียทอดตึกแบกกุยตึกแบกไอมาทอดให้ยังพอโจยูทูบมีแนวนาจองเมื่อไอ้โจทำเมื่อบานเตสพีสอาสาครั้งหนึ่งบ่าบ่าออปรสิบุยยังจับตามาโจทวิ่งไงจะตัวนี้เรียบจอมตัวแบกกุยมาเรียบจอมตัวมือรอกกุยลางกุยแบกกุยจงไอ้ละไปเป็นห่าเลย